ចាជំរាបសួរពុកម៉ែមេមីងជាទីគោរពស្រឡាញ់រាប់អានចាស្វាគមន៍មកកាន់តម្រុយឆ្នោតយន្តថ្មីសម្រាប់ថ្ងៃទី22ខែ11 2025ចាមុននឹងចូលដល់តម្រុយលេខចាសូមពុកម៉ែមេមីងជួយចុច follow page និង like page អ្នកមួយផងដើម្បីទទួលបានតម្រុយលេខថ្មីថ្មីយកទៅផ្សងសំណាងទាំងអស់គ្នាចាចាអញ្ចឹងកុំឲ្យពុកម៉ែមេមីងយល់ត្រង់ចាំយូរយើងចូលទៅកាន់តម្រុយលេខតែម្ដងចាសម្រាប់ម៉ោង10:30នាទីចាសូមធ្វើការអូសខ្ទង់30និងខ្ទង់9ចាសម្រាប់ខ្ទង់30ចាសូមធ្វើការបូក33ចាំខ្ទង់ទៀតសូមធ្វើការបូក39ចាសម្រាប់ខ្ទង់9ចាសូមធ្វើការបូក95ចាំខ្ទង់ទៀតសូមធ្វើការបូក99ចាសម្រាប់ម៉ោង1:30នាទីនិងម៉ោង4:30នាទីអ្នកខ្ញុំមានលេខល្អលេង VIP 2គ្រាប់សម្រាប់4ប៉ុស្តិ៍ចាពុកម៉ែមេមីងបើមានចំណាប់អារម្មណ៍អាច chat ចូល page នេះខ្ញុំបានចាសេវាត្រឹមតែ50000រៀលទេត្រូវបង់សេវាតាមក្រោយចាសម្រាប់ម៉ោង6:30នាទីចាសូមធ្វើការអូសក្នុងចិត្តនិងខ្ទង់20ចាសម្រាប់ខ្ទង់7ចាសូមធ្វើការបូក71ចាំខ្ទង់ទៀតសូមធ្វើការបូក73ចាសម្រាប់ខ្ទង់20សូមធ្វើការបូក24ចាមួយខ្ទង់ទៀតសូមធ្វើការបូក27ចាសម្រាប់លេខធំសូមធ្វើការលេងលេខ132ចាំខ្ទង់ទៀតសូមធ្វើការលេងលេខ350ចាទាំងអស់នេះគឺជាតម្រុយលេខសម្រាប់ប៉ុស្តិ៍ A B C D ចាពួកម៉ែមេមីងអាចយកទៅផ្សងសំណាងបានទាំងអស់គ្នាចាចាអ្នកខ្ញុំសូមបញ្ជាក់ម្ដងទៀតសម្រាប់ម៉ោង1:30នាទីនិងម៉ោង4:30នាទីចាអ្នកខ្ញុំមានលេខដល់លេង VIP ពីរគ្រាប់សម្រាប់4ប៉ុស្តិ៍ចាពួកម៉ែមេមីងមានចំណាប់អារម្មណ៍អាច chat ចូល page នៅខ្ញុំបានចាសេវាត្រឹមតែ50000រៀលទេត្រូវបង់សេវាតាមក្រោយចាអ្នកខ្ញុំក៏មានតែប៉ុណ្ណឹងសម្រាប់ចែកជូនពួកម៉ែមេមីងទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា។